ឃើញឪពុកបីកូនស្រីជូតទឹកភ្នែកឲ្យនៅក្នុងព្រឹត្តិការណ៍បីស្ត្រីយូរជាងគេធ្វើឲ្យលោកស្រីត្រីដាណារំភើបចិត្តប្រកបផ្ដោតរង្វាន់ភ្លាមៗបងប្អូនប្រកាសជាបានច្រៀងនៅក្នុងព្រឹត្តិការណ៍បីស្ត្រីយូរជាងគេនៅរបស់ក្រុមហ៊ុនប៊ូស្ត្រងកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងនោះផងដែរគឺឃើញមានគ្រប់គូមានទាំងគូកូនបីម្ដាយគូប្ដីបីប្រពន្ធនិងក៏ដូចជាគូបរោះសង្ហាប្តីសង្សារជាទីស្រឡាញ់នៅក្នុងអ្វីដែលគេកំពុងតែចាប់អារម្មណ៍ចំពោះគូមួយដែលឪពុកបីកូនដែលបង្ហាញអំពីក្តីស្រឡាញ់ចំពោះកូនស្រីវ័យជំទង់ដោយអត់មានលុយសម្រាប់ទិញម៉ូតូឲ្យកូនជិះនិងទៅរៀននឹងគេក៏បានហៅកូនដែលមានវ័យ17ឆ្នាំមកបីនៅក្នុងព្រឹត្តិការណ៍ប៊ូស្ត្រងដែលមហាព្រឹត្តិការណ៍បីស្ត្រីយូរជាងគេដែលបង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងអ្វីដែលធ្វើឲ្យមហាជនខ្មែរកំពុងតែសម្រក់ទឹកភ្នែកដោយមិនដឹងខ្លួននោះគឺនៅក្នុងព្រឹត្តិការណ៍នេះផងដែរលោកឪពុកដែលមានវ័យជាង60ឆ្នាំដែលបីកូនទាំងគាត់នឹងមានជំងឺសង្ឃឹមថាអាចនឹងដណ្ដើមយករង្វាន់ម៉ូតូឲ្យកូនស្រីគាត់គ្រាន់ជិះទៅរៀនតែមិនទទួលបានភាពជោគជ័យនោះទេទោះបីជាមិនទទួលបានភាពជោគជ័យបែបនេះក៏ដោយតែគេឃើញមហាជនខ្មែរជាពិសេសនៅប្រើប្រាស់បណ្ដាញសង្គមនិងសប្បុរសជននានាបានប្រកាសផ្ដល់ថាវិការជូនជាបន្តបន្ទាប់សូម្បីតែលោកស្រីត្រីដាណាក៏កើតទុកមិនសុខចិត្តចំពោះរឿងនេះក៏បានផ្ដល់និងប្រកាសផ្ដល់ថាវិការឲ្យពូចំនួន1000ដុល្លារដោយរំភើបចិត្តភាពកក់ក្ដៅចំពោះកូនស្រីបែបនេះយ៉ាងណាមិញដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បងប្អូនប្រកាសជាបានជ្រាបហើយថាព្រឹត្តិការណ៍របស់ក្រុមហ៊ុន Boostrong ដែលកំពុងតែពញាក់អារម្មណ៍របស់មហាជនខ្មែរជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមមានសេចក្តីរំភើបឥតឧបមាដោយក្រុមហ៊ុន Boostrong ខ្លាយទៅជាក្រុមហ៊ុនដែលចិត្តល្អនិងជាក្រុមហ៊ុនមួយដែលលើកដំកើងស្ត្រីនៅក្នុងប្រទេសកម្ពុជារៀងរាល់ឆ្នាំក្រុមហ៊ុនមួយនេះក្រៃតែងតែបង្កើតនៅកម្មវិធីពិសេសគឺបង្កើតនៅកម្មវិធី3ស្ត្រីយូរជាងគេវែងជាងគេនិងមិនថាតែការ3នោះគឺ3កូន3ម្ដាយ3ប្រពន្ធ3មនុស្សជាទីស្រឡាញ់3សង្សារ3ប្អូន3បងឲ្យតែមានលទ្ធភាពអាច3បានយូរជាងគេនិងទទួលបានរង្វាន់ធំតែម្ដងនៅក្នុងព្រឹត្តិការណ៍នេះផងដែរនៅឆ្នាំនេះក្រុមហ៊ុន Boostrong បានដាក់រង្វាន់ម៉ូតូចំនួន1គ្រឿងសម្រាប់អ្នក3បានយូរជាងគេនិងទទួលបាននៅក្នុងនោះស្របពេលដែលគេ3ស្រីក្មេងក្មេង3សង្សារ3ប្រពន្ធ3ម្ដាយគេមានងារមកមើលលោកពូមានវ័យជាង60ឆ្នាំដែលមានជំងឺជាប់កាយផងនោះអាណិតកូនស្រីអត់មានម៉ូតូជិះទៅរៀនក៏យកកូនស្រីមក3នៅក្នុងព្រឹត្តិការណ៍នេះតែទោះបីជាលោកពូ3បានជាងតែ3ម៉ោងកូនស្រីបានជូតទឹកភ្នែកឲ្យលោកឪពុកនិងជូតញើសឲ្យលោកឪពុកបង្ហាញអំពីភាពកតញ្ញូកតវេទីនិងការគោរពដឹងគុណចំពោះលោកឪពុកសកម្មភាពមួយនេះធ្វើឲ្យលោកស្រីត្រីដាណារំភើបចិត្តហួសពីការស្មានក៏បានប្រកាសនឹងផ្ដល់ជូននៅថវិកា1000ដុល្លារហើយនៅក្នុងគណនី Facebook របស់លោកស្រីបានសរសេររៀបថាខ្ញុំជួយថវិកា1000ដុល្លារឃើញហើយអាណិតពុកអាចតស៊ូបានដើម្បីកូនមានម៉ូតូជិះទៅរៀនសង្ឃឹមថាកូនខំប្រឹងមានអនាគតល្អឯកូនស្រីសម្រក់ទឹកភ្នែកអាណិតឪពុកពីព្រោះថាมันអាចទទួលបានជ័យជំនះនេះហើយគឺជាភាពតស៊ូរបស់អ្នកក្រទម្រាំនឹងបានអ្វីមួយដែលខ្លួនចង់បានគឺត្រូវតែទ្រាំគ្រប់សពបែបយ៉ាងទាំងអស់ហើយការលះបង់នេះគឺជាការរណីលះបង់ដ៏មានតម្លៃមិនអាចកាត់ថ្លៃបានការលើកឡើងរបស់លោកស្រីត្រីដាណានេះគឺជាការបង្ហាញទឹកចិត្តដ៏ប្រពៃមួយរបស់លោកស្រីជាមួយនឹងក្រុមគ្រួសារនិងមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងមហាព្រឹត្តិការណ៍3ស្ត្រីយូរជាងគេដើម្បីយករង្វាន់ធំម៉ូតូ1គ្រឿងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like